ព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងនៅកម្មទាំងឡាយឲ្យផលផ្សេងផ្សេងគ្នាជាមួយនឹងសុភមាណពដែលបានទូលសួរព្រះសម្មាសម្ពុទ្ធដែលសត្វទាំងឡាយក្នុងលោកនេះហេតុដូចម្ដេចបច្ច័យដូចម្ដេចទើបមានអាការៈផ្សេងផ្សេងគ្នាក្នុងពេលនោះព្រះសម្មាសម្ពុទ្ធក៏ទ្រង់ត្រាស់សម្ដែងថាកម្មំសត្វទេវិភ្យាចតិយតិទាំងហៃណបនៃតតាយៈ មានសេចក្តីថាកម្មទាំងឡាយតែងចែកសត្វឲ្យបានអាក្រក់ល្អឲ្យខ្ពស់ឲ្យទាបខុសៗគ្នាកម្មទាំងឡាយមានសេចក្តីផ្សេងផ្សេងគ្នាដោយប្រការដូចនេះថា 1. មនុស្សមានអាយុខ្លីព្រោះតែសម្លាប់សត្វមានអាយុវែងព្រោះតែមិនសម្លាប់សត្វមានជំងឺច្រើនអាពាធច្រើនព្រោះតែការបៀតបៀនសត្វ មានអាពាធតិចជំងឺតិចព្រោះតែមិនបៀតបៀនសត្វមានពណ៌សម្បល់អាក្រក់ព្រោះតែមានសេចក្តីក្រោធច្រើនមានពណ៌សម្បល់ល្អព្រោះតែមានសេចក្តីមិនក្រោធមានយសៈតូចព្រោះតែមានចិត្តច្រណែនឈ្នានីសអ្នកដទៃមានសៈធំព្រោះតែមិនមានសេចក្តីច្រណែនឈ្នានីសអ្នកដទៃមានភោគសម្បត្តិតិចព្រោះមិនបានឲ្យទាន មានភោគសម្បត្តិច្រើនព្រោះបានឲ្យទានហើយដោយប្រពៃមានត្រកូលទាបព្រោះមិនចេះគោរពកោតក្រែងចាស់ព្រឹទ្ធាចារ្យអ្នកមានគុណធម៌មានត្រកូលខ្ពង់ខ្ពស់ព្រោះចេះគោរពកោតក្រែងចាស់ព្រឹទ្ធាចារ្យបុគ្គលមានគុណធម៌មានប្រាជ្ញាតិចព្រោះតែមិនបានសាកសួរអ្នកប្រាជ្ញឬមិនបានសេពគប់នឹងសប្បុរសមានប្រាជ្ញាច្រើនព្រោះបានសាកសួរនឹងអ្នកប្រាជ្ញ ហើយនៅបានសេពគប់ជាមួយនឹងជនសប្បុរសមនុស្សសុភមាណពកម្មទាំងឡាយមានប្រការផ្សេងៗដូចនេះឯង